សម័យនេះជាសម័យកាលដែលខ្សត់អ្នកបម្រើដល់ពន្ធកិច្ចកាន់តែច្រើនឡើងហើយច្រើនឡើងមានអ្នកបម្រើជាច្រើនបានបោះបង់ការបម្រើដល់ពន្ធកិច្ចដោយព្រោះតែជីវភាពឬក៏ដោយព្រោះតែបញ្ហាផ្សេងតែក៏មានអ្នកបម្រើនៅក្នុងពួកជំនុំជាច្រើនដែលមិនបានចេញមុខផងដែរការបម្រើមិនមែនជាការដែលលំបាកនោះទេអស់លោកបងប្អូនហើយនឹងខ្ញុំអាចនឹងបម្រើនៅកន្លែងណាដោយរបៀបណាទោះបើនៅខាងក្រោយវាំងននឬក៏នៅខាងមុខវាំងនននៃពួកជំនុំក៏ដោយថ្ងៃនេះយើងនឹងបន្តជាមួយនឹងគ្នានៅក្នុងព្រះគម្ពីរភីលីបជំពូក2ដែលយើងនឹងមើលជាមួយនឹងគ្នានៅក្នុងខទី25ដល់ខទី30ជាមួយនឹងគ្នាបន្តទៅទៀតត្រង់នេះលោកពូលចង់បង្រៀនដល់យើងនៅគំរូនៃម្នាក់ដែលបង្ហាញអំពីការបម្រើទៅដល់ពួកជំនុំដែលម្នាក់នោះគឺជាលោកអេប៉ាប្រូឌីតបងប្អូនដែលមានព្រះគម្ពីរហើយយើងនឹងអានជាមួយនឹងគ្នានៅក្នុងខទី25នៅជំពូក2ក្នុងព្រះគម្ពីរភីលីបខ្ញុំបានយល់ឃើញថាត្រូវចាត់អេប៉ាប្រូឌីតមកឲ្យអ្នករាល់គ្នាដែរគាត់ជាបងប្អូនជាគូកនធ្វើការហើយធ្វើទាហានជាមួយនឹងខ្ញុំដែលអ្នករាល់គ្នាបានចាត់គាត់ទៅឲ្យជួយផ្គត់ផ្គង់សេចក្តីដែលខ្ញុំត្រូវការមុនដែលយើងមកដល់កន្លែងនេះយើងដឹងហើយថាលោកពូលកំពុងតែជាប់គុកនៅទីក្រុងរ៉ូមពួកជំនុំនៅទីក្រុងភីលីបមានការព្រួយបារម្ភអំពីសុខទុក្ខរបស់ផងលោកពូលជាយ៉ាងខ្លាំងជាពិសេសស្ថានភាពរបស់ផងលោកពូលហើយគេបានប្រមូលនៅដង្វាយដើម្បីនឹងទៅជួយដល់លោកពូលនៅឯទីក្រុងរ៉ូមហើយអេប៉ាប្រូឌីតម្នាក់នេះដែលគាត់ស្ម័គ្រចិត្តយកដង្វាយអំពីទីក្រុងភីលីបដើម្បីនឹងទៅជួយដល់លោកពូលនៅទីក្រុងរ៉ូមគាត់ប្រថុយជីវិតទទួលយកការលំបាកមកដាក់នៅក្នុងជីវិតរបស់ផងគាត់ទទួលយកនៃការឈឺចាប់លះបង់នៅភាពសុខស្រួលរបស់គាត់ដើម្បីនឹងចូលរួមបម្រើនៅក្នុងដំណឹងល្អក្នុងបេសកកម្មដែលពីទីក្រុងភីលីបហើយទៅដល់ទីក្រុងរ៉ូមដែលមានចម្ងាយដីជាង1200គីឡូម៉ែត្រដែលអេប៉ាប្រូឌីតត្រូវធ្វើដំណើរយ៉ាងតិចបំផុត6ទៅ7សប្តាហ៍ក្នុងការដែលធ្វើដំណើរទៅដល់ទីនោះអេប៉ាប្រូឌីតគាត់មិនមែនជាគ្រូគង្វាលឬក៏ជាអ្នកដឹកនាំដូចជាធីម៉ូថេនោះទេគាត់គ្រាន់តែជាអ្នកជឿសាសដតីធម្មតាតែប៉ុណ្ណោះយើងអាចស្គាល់អំពីគាត់បានមានតែ6ខប៉ុណ្ណោះនៅក្នុងព្រះគម្ពីរប៉ុន្តែអ្វីដែលយើងចាប់អារម្មណ៍គឺលោកសាវកពលខ្លួនឯងផ្ទាល់លោកមានសេចក្តីរំភើបចំពោះទង្វើរបស់ផងលោកអេប៉ាប្រូឌីតពិសេសទឹកចិត្តរបស់ផងគាត់ក្នុងពេលដែលលោកពូលជាអ្នកទោសដែលត្រូវជាប់ឃុំហើយអេប៉ាប្រូឌីតស្ម័គ្រចិត្តប្រគល់ជីវិតរបស់ផងគាត់ដើម្បីនឹងទៅជួយដល់លោកពូលដែលនៅក្នុងគុកអរលោកបងប្អូនហើយតើជាសេចក្តីអំណរប៉ុណ្ណាទៅប្រសិនបើមានអ្នកណាម្នាក់ដែលឈរជាមួយនឹងអរលោកបងប្អូននៅពេលដែលអរលោកបងប្អូនជួបនៅគ្រាលំបាកនៅក្នុងជីវិតរបស់ផងអរលោកបងប្អូននោះប្រហែលជាមានមនុស្សយ៉ាងដូច្នោះនៅក្នុងជីវិតរបស់ផងអរលោកបងប្អូនសប្តាហ៍ថ្ងៃនេះបើមានឱកាសសូមអរគុណអ្នកនោះអរគុណគាត់ដែលគាត់នៅតែឈរជាមួយនឹងជីវិតរបស់ផងអរលោកបងប្អូននៅពេលដែលអរលោកបងប្អូនមានវិបត្តិនៅក្នុងជីវិតដំណើរផ្លូវដែលទៅទីក្រុងរ៉ូមមិនមែនជាដំណើរដែលធម្មតានោះទេហើយអ្នកដែលអេប៉ាប្រូឌីតដែលនឹងទៅជួបគឺជាអ្នកទោសមានគ្រោះថ្នាក់មានទុក្ខលំបាកជាច្រើននៅតាមផ្លូវអេប៉ាប្រូឌីតគាត់អាចមានជំរើសក្នុងការដែលគាត់ជ្រើសរើសនៅតែផ្ទះរបស់ផងគាត់ដែលមិនចាំបាច់ធ្វើអ្វីឬគ្រាន់តែជាអ្នកដែលថ្វាយដង្វាយទៅដល់ពូលប៉ុណ្ណោះប៉ុន្តែសម្រាប់គាត់អត់បានជ្រើសរើសនៅភាពសុខស្រួលរបស់ផងគាត់ជ្រើសរើសនៃការលះបង់នៅភាពសុខស្រួលរបស់ផងគាត់ហើយធ្វើដំណើរដើម្បីនឹងជួយដល់មនុស្សរបស់ផងព្រះដែលកំពុងតែជួបនៅបញ្ហានោះហើយគឺជាតម្លៃដែលគាត់ត្រូវបង់អេប៉ាប្រូឌីតគាត់រស់នៅក្នុងជីវិតដែលចូលទៅក្នុងជីវិតនៃការបម្រើដែលហ៊ានប្រថុយជីវិតរបស់ផងគាត់សម្រាប់ដំណឹងល្អហើយពួកជំនុំត្រូវការមនុស្សយ៉ាងដូច្នោះដើម្បីនឹងនាំបេសកកម្មរបស់ផងព្រះអង្គចេញទៅហើយពួកជំនុំត្រូវការមនុស្សដែលផ្ដោតទៅលើបេសកកម្មរបស់ព្រះយេស៊ូវដែលផ្ដោតទៅលើព្រលឹងដែលកំពុងតែបាត់បង់
ជាជាងផ្ដោតទៅលើអំពីទុក្ខលំបាកជាជាងផ្ដោតទៅលើអំពីជីវិតដែលត្រូវរស់នៅយ៉ាងដូចម្ដេចជាជាងផ្ដោតទៅលើថាតើវាឈឺចាប់ប៉ុណ្ណានៅក្នុងជីវិតរបស់ផងយើងនោះតែអេប៉ាប្រឌិតគាត់ជាម្នាក់ដែលមិនខ្លាចមានការបដិញ្ញាចិត្តមានបំណងឈរនៅក្នុងទុក្ខលំបាកដើម្បីនឹងថ្វាយសិរីល្អដល់ព្រះអេប៉ាប្រឌិតគាត់បានថ្វាយច្រើនជាងលុយរបស់ផងគាត់ទៅចំពោះព្រះគឺគាត់បានថ្វាយជីវិតរបស់ផងគាត់យើងអាចនឹងអានបន្តទៀតយើងនឹងឃើញថានៅពេលដែលអេប៉ាប្រឌិតបានទៅដល់ទីក្រុងរ៉ូមហើយគាត់ជួបនឹងលោកពូលហើយគាត់ក៏ចាប់ផ្ដើមធ្លាក់ខ្លួនឈឺជាយ៉ាងខ្លាំងនៅខទី27គាត់បានឈឺមែនស្ទើរតែនឹងស្លាប់ផងតែព្រះទ្រង់អាណិតមេត្តាដល់គាត់មិនមែនដល់គាត់តែមួយគឺដល់ខ្ញុំដែរដើម្បីមិនឲ្យខ្ញុំកើតទុក្ខជាផ្ទួនឡើយលោកពូលចង់ប្រាប់ដំណឹងទៅដល់ពួកជំនុំដែលនៅក្នុងទីក្រុងហ្វីលីបថានៅពេលដែលអេប៉ាប្រឌិតបានទៅដល់ទីក្រុងរ៉ូមហើយគាត់ចាប់ផ្ដើមឈឺជាទម្ងន់ហើយការឈឺរបស់ផងគាត់មិនមែនគ្រាន់តែការឈឺធម្មតាប៉ុន្តែគឺជាការឈឺយ៉ាងខ្លាំងរហូតដល់ចិត្តតែនឹងស្លាប់ហើយមិនមែនតែអេប៉ាប្រឌិតជាអ្នកដែលឈឺសូម្បីតែលោកពូលខ្លួនឯងក៏គាត់ឈឺផងដែរនៅទីនេះចង់បង្ហាញប្រាប់ថាមិនមែនដោយការព្យាបាលដោយភ្លាមហើយលឿននោះទេគឺប្រើរយៈពេលរាប់ខែអរលោកបងប្អូនប្រហែលជាគិតថាលោកពូលគឺជាសាវកប្រហែលជាយើងគិតថាអូសាវកឈឺដែរលោកពូលដែលជាម្នាក់ដែលធ្វើការអស្ចារ្យជាច្រើនប្រោះមនុស្សឈឺជាច្រើនឲ្យបានជាប៉ុន្តែនៅទីនេះលោកពូលខ្លួនឯងផ្ទាល់លោកបានអធិដ្ឋានសម្រាប់ខ្លួនឯងអំពីជំងឺសម្រាប់ខ្លួនឯងលោកអធិដ្ឋានហើយលោកនៅតែអធិដ្ឋានរាប់សិបថ្ងៃប៉ុន្តែគ្មានអ្វីដែលកើតឡើងទាំងអស់យើងអត់បានដឹងថាគាត់មានជំងឺអ្វីនៅទីនេះតែយើងបានដឹងថាគាត់មិនមែនជាភ្លាមនោះទេយើងមើលពូលដែលជាម្នាក់ដែលធ្វើការអស្ចារ្យជាច្រើនអធិដ្ឋានដល់អ្នកដទៃជាច្រើនគាត់បានមើលឃើញពីការអស្ចារ្យរបស់ផងព្រះជាច្រើនធ្វើតាមរយៈគាត់ចេញអំពីជីវិតរបស់ផងគាត់ប៉ុន្តែនៅត្រង់នេះលោកពូលបានអធិដ្ឋានហើយចាំដោយសេចក្តីសង្ឃឹមដូចគ្នាជាមួយនឹងយើងដែរព្រះអង្គមិនតែងតែប្រោះដល់មនុស្សគ្រប់គ្នាតាមសំណូមរបស់ផងយើងនោះទេទោះបើយើងអធិដ្ឋានដោយជំនឿគ្រប់គ្រាន់ឬក៏មិនគ្រប់គ្រាន់ក៏ដោយប្រសិនបើបំណងប្រហាទីរបស់ផងព្រះផ្សេងអំពីការនោះទាំងនោះហើយគឺជាអ្វីដែលយើងមានហើយយើងមានតែប៉ុណ្ណឹងគ្រាន់តែអធិដ្ឋានតែព្រះប្រងគ្រងរាជទោះបើអ្នកដើររកអ្នកដែលមានជំនឿដូចជាពូលឬក៏អ្នកពូកែបំរើដូចជាអេប៉ាប្រឌិតក៏ដូចតែគ្នានោះដែរខ្ញុំធ្លាប់ឃើញជនអាក្រក់ជនដែលប្រព្រឹត្តនៅអំពើបាបយ៉ាងខ្លាំងហើយគ្រីស្ទបរិស័ទបានទៅអធិដ្ឋានឲ្យហើយគាត់ក៏ជាហើយខ្ញុំក៏ធ្លាប់ឃើញនៅពួកបរិសុទ្ធរបស់ផងព្រះក៏បានទទួលមរណភាពដោយជំងឺផ្សេងតែលោកពូលលោកបានប្រាប់ថាគាត់អរព្រះគុណដល់ព្រះពេញដោយព្រះគុណអរលោកបងប្អូនហើយនឹងខ្ញុំនឹងត្រូវប្រឈមមុខទៅនឹងសេចក្តីស្លាប់នៅពេលណាមួយទោះបើអ្នកសំណប់របស់ផងព្រះឬក៏អ្នកមិនសំណប់ក៏ដោយប្រសិនបើអេប៉ាប្រឌិតមិនអាចឆ្លងរួចហើយគាត់ត្រូវស្លាប់នៅទីក្រុងរ៉ូមលោកពូលប្រហែលជាសរសេរសម្បត្តិទៅ5ទៅដល់ពួកជំនុំដែលនៅទីក្រុងភីលីបថាអេប៉ាប្រឌិតបានស្លាប់ហើយតែគាត់អត់ស្លាប់លោកពូលបានថាគាត់អរព្រះគុណចំពោះសេចក្តីមេត្តាករុណារបស់ផងព្រះសម្រាប់ជីវិតរបស់ផងគាត់បងប្អូនហើយនោះគឺជាអ្វីដែលកើតឡើងសម្រាប់ជីវិតរបស់ផងអ្នកទាំងពីរដែលនៅកន្លែងនោះមានរឿងជាច្រើនដែលយើងដាក់ជីវិតរបស់ផងយើងទៅចំពោះការបម្រើប៉ុន្តែមានទុក្ខលំបាកជាច្រើនកើតឡើងមកក្នុងជីវិតរបស់ផងយើងនៅពេលដែលយើងកំពុងតែបម្រើប៉ុន្តែយើងមិនអាចបន្ទោសទៅដល់អ្នកណាម្នាក់ឬក៏បន្ទោសទៅដល់ព្រះនោះទេនៅពេលដែលទុក្ខលំបាកនៅពេលដែលឧបសគ្គបានកើតឡើងមកដល់ជីវិតរបស់ផងយើងហើយយើងក៏មិនបោះបង់ចោលនៅការបម្រើដល់ព្រះនោះដែរអរលោកបងប្អូនហើយការធ្វើជាអ្នកដែលជឿលើសជាងការដែលឈរមើល
គឺជាការដែលចូលរួមក្នុងការបម្រើតាមរយៈអេប៉ាប្រឌិតយើងឃើញថាគាត់ជាម្នាក់ដែលពិតប្រាកដជាចូលរួមបម្រើនៅក្នុងពន្ធកិច្ចយ៉ាងពិតប្រាកដប្រហែលជាបងប្អូនខ្លះនឹងនិយាយថាខ្ញុំនឹងចូលរួមក្នុងការបម្រើព្រះឲ្យកាន់តែច្រើនឡើងហើយច្រើនឡើងថែមទៀតប្រហែលជាបងប្អូននឹងឈរឡើងហើយឈានចេញក្នុងការដែលបម្រើដល់ព្រះលោកបងប្អូនអាចនឹងចេញទៅដើម្បីនឹងបម្រើនៅក្នុងពន្ធកិច្ចរបស់ផងព្រះហើយឲ្យលោកបងប្អូនក៏អាចនឹងប្រទានពរទៅដល់អ្នកដែលកំពុងតែបម្រើព្រះដូចគ្នាផងដែរនៅខទី29បានប្រាប់ដល់យើងថាចូលទទួលគាត់ក្នុងព្រះអង្គម្ចាស់ដោយអំណរគ្រប់ចម្ពោះហើយរាប់អានមនុស្សយ៉ាងនោះចុះហើយខ30បាននិយាយថាត្បិតដែលគាត់ស្ទើរតែនឹងស្លាប់នោះគឺដោយព្រោះតែការរបស់ព្រះគ្រីស្ទទេគាត់បានប្រថុយជីវិតដើម្បីនឹងបំពេញសេចក្តីណាដែលអ្នករាល់គ្នាត្រូវជួយដល់ខ្ញុំអរលោកបងប្អូនហើយតើមានប៉ុន្មានដងដែលអរលោកបងប្អូនអរគុណម្នាក់ដែលបានបម្រើដែលបានជួយជីវិតខាងឯព្រលឹងវិញ្ញាណរបស់ផងអរលោកបងប្អូនបានរហូតមកដល់សប្តាហ៍ថ្ងៃប្រហែលជាមានគ្រូអធិប្បាយគ្រូបង្រៀនក្រុមតូចគ្រូកុមារអ្នកបម្រើផ្សេងទៀតដែលអស់លោកបងប្អូនគួរតែអធិដ្ឋានហើយអរគុណទៅចំពោះគាត់ប្រហែលជាពេលខ្លះអ្នកទាំងនោះប្រហែលជាឈឺចាប់ជាងអស់លោកបងប្អូនហើយជាអ្នកទាំងអស់នោះត្រូវការសម្រាប់ជីវិតរស់នៅរបស់ផងគាត់ជាងអស់លោកបងប្អូនឬក៏ប្រហែលជាអ្នកទាំងអស់នោះកំពុងតែជួបបញ្ហាអ្វីមួយនៅក្នុងជីវិតរបស់ផងគាត់អូនហើយខ្ញុំឃើញមានគ្រូជាច្រើនសប្តាហ៍នេះដែលគាត់ចាកចេញទៅបម្រើព្រះផងគាត់ត្រឡប់មកដើម្បីនឹងរកអាហារដើម្បីនឹងចិញ្ចឹមដល់គ្រួសាររបស់ផងគាត់ផងដែរគាត់បម្រើព្រះគាត់ចិញ្ចឹមគ្រួសាររបស់ផងគាត់ហើយធ្វើការបម្រើព្រះយ៉ាងពេញម៉ោងទៀតនោះហើយក៏មានគ្រូខ្លះរោគសម្រាប់តែរស់មិនបានរស់ផងប្រហែលជាគាត់មិនបានប្រាប់ដល់អស់បងប្អូនអស់លោកបងប្អូនបានដឹងអំពីទុក្ខលំបាករបស់ផងគាត់ផងទេដឹងគ្រូខ្លះបេសកជនខ្លះបានត្រូវបាត់បង់គ្រួសារបាត់បង់សាច់ញាតិដោយព្រោះតែជំនឿរបស់ផងអស់លោកបងប្អូនតើគាត់ស័ក្តិសមទទួលការអរគុណពីអស់លោកបងប្អូនដែរឬទេខទី30បានប្រាប់ថាត្បិតដែលគាត់ស្ទើរតែនឹងស្លាប់នោះគឺដោយព្រោះតែការរបស់ព្រះគ្រីស្ទទេគាត់បានប្រថុយជីវិតដើម្បីបំពេញសេចក្តីណាដែលអ្នករាល់គ្នាត្រូវជួយដល់ខ្ញុំអរលោកបងប្អូនហើយសូមស្វែងរកអេប៉ាប្រឌិតនៅក្នុងជីវិតអរលោកបងប្អូនឥឡូវនេះអរគុណគាត់ឧបត្ថម្ភដល់គាត់ទៅសើដំកើងព្រះសម្រាប់កិច្ចការរបស់ផងអរលោកបងប្អូនខ្ញុំសូមលើកទឹកចិត្តដល់អរលោកបងប្អូនអរលោកបងប្អូនអាចនឹងបម្រើព្រះអង្គដោយផ្ទាល់ហើយនឹងអរលោកបងប្អូនអាចនឹងបម្រើព្រះអង្គពីចម្ងាយដោយចូលរួមចំណែកជាមួយនឹងពន្ធកិច្ចរបស់ផងព្រះអង្គប្រទានពរដល់អ្នកបម្រើរបស់ផងព្រះអង្គទាំងអស់ដែលកំពុងតែបម្រើដល់ព្រះអង្គហើយសូមព្រះអង្គប្រទានពរយើងនឹងជួបគ្នានៅពេលក្រោយទៀត